ព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024នៅទីស្តីការក្រសួងការពារជាតិបានបើកកិច្ចប្រជុំបូកសរុបការងារខែសីហានិងលើកទិសដៅសម្រាប់អនុវត្តបន្តខែកញ្ញាឆ្នាំ2024ស្ថិតក្រោមអធិបតីភាពឯកឧត្តមនាយឧត្តមសេនីយ៍ចៃសាំងយុនរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិក្នុងរបាយការណ៍បូកសរុបការងារដែលបានលើកឡើងពីព្រឹត្តិការណ៍សំខាន់ដែលបានកើតមានឡើងនៅក្នុងប្រទេសរាជាណាចក្រកម្ពុជានិងបានបង្ហាញពីសភាពការវិវត្តរីចម្រើនថ្មីៗក្នុងខែកញ្ញាកន្លងមកដែលកងយុទ្ធពលខេមរភូមិន្ទបានចូលរួមបំពេញភារកិច្ចសហការការពារជាមួយស្ថាប័ននានាទទួលបានលទ្ធផលដ៏ល្អប្រសើរក្នុងរបាយការណ៍ប្រចាំខែក៏បានលើកឡើងពីលទ្ធផលការងារនៃកិច្ចការពារសន្តិសុខស្ថិរភាពស្ដាប់ធ្នាប់សាធារណៈដែលកងយុទ្ធពលខេមរភូមិន្ទក៏ដូចជាកងរាជអាវុធហត្ថខិតខំពុះពីសម្រាប់បាននៅក្នុងរយៈពេល1ខែកន្លងទៅក្រោមកិច្ចសហការជាមួយកម្លាំងមានសមត្ថកិច្ចនៅអាជ្ញាធរមូលដ្ឋានក្នុងភារកិច្ចការពារជាតិការពារប្រជាជននៅក្នុងខែសីហានេះកងយុទ្ធពលខេមរភូមិន្ទបានពង្រឹងកិច្ចការការពារជាតិលើគ្រប់វិស័យនៅតាមតំបន់ព្រំដែនគោកដែនសមុទ្រធ្វើល្បាតជាប្រចាំក្នុងភូមិសាស្ត្រទទួលខុសត្រូវរៀងខ្លួនដើម្បីតាមដានត្រួតពិនិត្យគ្រប់គ្រងសភាពការនិងចូលរួមទប់ស្កាត់បទល្មើសគ្រប់ប្រភេទនៅតាមតំបន់ព្រំដែននិងសកម្មភាពឆ្លងដែនខុសច្បាប់ទៅវិញទៅមកប្រទេសជាតិខាងកងយុទ្ធពលខេមរភូមិន្ទបានធ្វើម្ចាស់ការនិងសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ចូលរួមយ៉ាងសកម្មការពារសន្តិសុខសណ្តាប់ធ្នាប់សាធារណៈធ្វើការបង្ការទប់ស្កាត់និងបង្ក្រាបសកម្មភាពបទល្មើសគ្រប់ប្រភេទភាពអនាធិបតេយ្យផ្សេងៗនិងសហការចូលរួមការពារសន្តិសុខសុវត្ថិភាពជូនប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំគណៈប្រតិភូជាតិអន្តរជាតិនិងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកព្រមទាំងគោរពអនុវត្តបទបញ្ជាអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលក្នុងការបង្ក្រាបសកម្មភាពបំផ្លិចបំផ្លាញធនធានធម្មជាតិបណ្ដាស្ថាប័នអង្គភាពទូទាំងកងយុទ្ធពលខេមរភូមិន្ទបានយកចិត្តទុកដាក់រៀបចំផែនការសកម្មភាពការងាររបស់ខ្លួននិងបានបន្តអនុវត្តការងារវឹកវើការងារអប់រំចិត្តសាស្ត្រនយោបាយនិងការងារសតិអារម្មណ៍កងទ័ពការងារកសាងបែបបទយោធិនជនិវត្តនិងប្រភេទ2ការងារកសាងច្បាប់និងលិខិតបទដ្ឋានផ្សេងៗការងារធានាភ័ព្វភារហិរញ្ញវត្ថុការងារធានាគ្រឿងបំពាក់សម្ភារៈបច្ចេកទេសការឆ្នៃជួសជុលថែទាំលើកកម្ពស់សុវត្ថិភាពគុណភាពគ្រឿងបំពាក់ការងារសុខាភិបាលបានលើកកម្ពស់សុខុមាលភាពជូនកងទ័ពនិងប្រជាពលរដ្ឋដែលមានមូលដ្ឋាននៅជិតកន្លែងបោះទ័ពបានគ្រប់គ្រងនិងធានាដល់ការប្រើប្រាស់បណ្ដាញទំនាក់ទំនងបញ្ជូនសារការងារកសាងបណ្ដាញផ្លូវគមនាគមន៍ស្ពានលូនិងសំណង់ផ្សេងៗក្នុងកងទ័ពបានគ្រប់គ្រងអចលនទ្រព្យរបស់កងយោធពលខេមរភូមិន្ទធ្វើការងារល្អលើទំនាក់ទំនងកិច្ចសហប្រតិបត្តិការយោធាជាមួយបណ្ដាប្រទេសក្នុងតំបន់និងលើសកលលោកការងារកសាងនិងដំណើរការវិមានឈ្នះឈ្នះនិងតំបន់ប្រវត្តិសាស្ត្រយោធាបន្តការបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិព្រមទាំងការងារមួយចំនួនទៀតដែលសម្រេចបាននៅលទ្ធផលគួរជាទីមោទនៈក្នុងកិច្ចប្រជុំនាយឧត្តមសេនីយ៍ចៃសាំងយុនរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិបានស្នើដល់ឯកឧត្តមអស់លោកដែលបានចូលរួមក្នុងកិច្ចប្រជុំនេះផ្ដល់ជាមតិយោបល់ក្នុងការកែតម្រូវនៅពង្រៀងរបាយការណ៍បូកសរុបការងារខែសីហានេះឲ្យបានផុសផុលដើម្បីដាក់ចេញនៅទិសដៅសម្រាប់អនុវត្តបន្តក្នុងខែកញ្ញាឆ្នាំ2024នេះឲ្យដំណើរការទៅប្រកបដោយលទ្ធផលកាន់តែប្រសើរឡើង។